បាទសួស្តីបងប្អូនអ្នកគ្នាបាទថ្ងៃនេះមករៀនជាមួយលោកគ្រូសាជាថ្មីទៀតហើយណាបាទអញ្ចឹងសុខសប្បាយបងប្អូនអ្នកគ្នាបាទអញ្ចឹងសង្ឃឹមថាសុខសប្បាយណាលោកគ្រូក៏សុខសប្បាយដែរជាងថ្ងៃនេះយើងចូលមកលំហាត់ទី1គឺចំណុចវិធីចែកវិភាគណាជាលំហាត់ទី1នេះគឺយើងបំពេញប្រអប់ខាងក្រោមអញ្ចឹងលំហាត់នេះនៅក្នុងមេរៀនវិធីគុណនិងវិធីចែកប្រភេទហើយកន្លែងនេះគឺត្រង់ចំណុចចែកប្រភេទអញ្ចឹងកយើងគេឲ្យ1ភាគ3ចែកជាមួយនឹង3ភាគ20ហើយស្មើនឹង1ភាគ3គុណនឹងបាទប្រអប់ប្រអប់អញ្ចឹងដើម្បីបំពេញបានណាតើយើងដឹងថារបៀបចែកប្រភេទនិងប្រភេទគេចែកយ៉ាងដូចម្តេចណាដើម្បីចែកប្រភេទនិងប្រភេទគឺគេត្រូវណាគេត្រូវចម្រាស់ណាចម្រាស់ប្រភេទទី2ហើយធ្វើប្រមាណវិធីគុណណាបាទចម្រាស់ប្រភេទទី2ហើយធ្វើប្រមាណវិធីគុណអញ្ចឹងលំហាត់លេខ1នេះគេឲ្យបែងប្រអប់នេះគឺន័យរបស់គេគឺគេចង់ឲ្យយើងចេះចម្រាស់ប្រភេទទី2នេះចេះឲ្យយើងចេះចម្រាស់អាប្រភេទទី2នេះណាអញ្ចឹងប្រភេទទី1នេះគេដាក់ឲ្យហើយនេះណាគេដាក់ឲ្យហើយនេះ1ភាគ3នេះ1ភាគ3អ្វីដែលគេមិនតណ្ណាក់ឲ្យកលេសប្រអប់នេះគឺយើងត្រូវដាក់ប្រភេទទី2តែយើងត្រូវដាក់យ៉ាងម៉េចណាគឺយើងត្រូវដាក់ចម្រាស់វាណាចម្រាស់បែបណាពាក្យថាច្រាស់មានន័យថាត្រឡប់គ្នាអញ្ចឹងមានន័យថាយើងយកអាក្រោមត្រឡប់ទៅលើអាលើត្រឡប់មកក្រោមមានន័យថាយកភាគយកធ្វើភាគបែងភាគបែងធ្វើភាគយកតែនេះអញ្ចឹងយើងចាប់ផ្ដើមត្រឡប់មកនេះអា20នេះណា20នេះភាគបែងនេះយើងយកមកដាក់ភាគយកណា20គេដាក់20ហើយអាភាគយកនេះយកមកធ្វើជាភាគបែងអញ្ចឹងបាន3អញ្ចឹងចម្លើយរបស់យើងប៉ុណ្ណឹងឯងខ1ភាគ4ចែកនឹង3ភាគ2ប្រភេទទី1គេដាក់ឲ្យហើយនេះភាគទី1ដល់ពេលប្រភេទទី2គេអត់ទាន់ដាក់ឲ្យទេយើងត្រូវចម្រាស់វាយកអាភាគបែងនេះមកធ្វើជាភាគយកដាក់កន្លែងនេះមកនេះដាក់ប្រអប់កន្លែងនេះណាអ្នកលោកគ្រូដាក់ព្រួយហើយគេថាយល់ចឹងត្រឡប់អាក្រមដាក់មកលើចឹងយកមកដាក់មក2បាទនេះ3នេះអាលើនេះយកមកដាក់ឯខ្នេះនេះនេះណាបាទដាក់ខ្នេះក្រោមណា3ដាក់មកបាន2ភាគ3វិញចឹងយើងត្រូវចម្រាស់ប្រភេទវាណាត្រូវចម្រាស់វាណាចឹងគោបាទគោ1ភាគ5ចែកជាមួយនឹង3ភាគ10 1ភាគ5ប្រភេទទី1គេដាក់ឲ្យហើយអញ្ចឹង3ភាគ10យើងត្រូវចម្រាស់វា10ទៅលើ3មកក្រោមអញ្ចឹងអា10នេះខ្នេះភាគបែងយកមកដាក់កន្លែងនេះគឺធ្វើជាភាគយកណាបាន10អាក្រោមនេះបាទអានេះ10ណាគេរត់ដែរទេខ្ញុំដាក់វិញតិចទេកុំឲ្យច្រឡំ10អញ្ចឹងអាលើភាគយកយកមកធ្វើជាភាគបែងនៅកន្លែងនេះណាបាទនៅកន្លែងនេះ3ដាក់3មកអញ្ចឹងកាលណាយើងចម្រាស់ប្រភេទយើងចម្រាស់ប្រភេទហើយគឺអត់នៅសញ្ញាចែកទីទេគឺយើងដូរមកជាសញ្ញាគុណហើយណានេះណាយើងដូរមកជាសញ្ញាគុណហើយនេះសញ្ញាគុណនេះអញ្ចឹងយើងកាលណាយើងចម្រាស់យើងដូរឈប់ចែកទៀតហើយយើងដូរជាសញ្ញាគុណឥឡូវខូ3ភាគ5ចែកនឹង5ភាគ7អញ្ចឹងអានេះប្រភេទទី1គេមិនដាក់ភាគទី2គេមិនដាក់អត់ខ្វល់ទេប្រភេទទី1នេះគឺយើងទុកនៅដដែលភាគទី1 3ភាគ5ទុកដដែល
ភាគយូប្រមាណភាគបែងប្រមាណដាក់ប៉ុណ្ណឹងដែរវិញអញ្ចឹងភាគយូ3ដាក់3វិញភាគបែង5ដាក់5វិញមកទៀតណាអូខេហើយយើងត្រូវដូរសញ្ញាចែកទៅជាសញ្ញាគុណនេះទៅជាសញ្ញាគុណកាលណាដូរហើយត្រូវចម្រាស់ប្រភេទទី2នេះនេះភាគទី2នេះចម្រាស់វាចែកមកចម្រាស់វាភាគបែងធ្វើភាគយូភាគយូធ្វើភាគបែងនេះតែក្រោមឡើងលើលើចុះក្រោមអញ្ចឹង7នេះជាភាគបែងយកមកដាក់កន្លែងនេះជាភាគយូវិញណាអានេះខាតែចម្រាស់ដល់ពេលភាគយូចម្រាស់មកធ្វើជាភាគបែងវិញណាបាទ5អូខេអញ្ចឹងលំហាត់លេខ1នេះមានប៉ណ្ណឹងទេតែប៉ុននៅក្នុងសភៅមានលំហាត់ងោចនេះណោះប៉ុន្តែលោកគ្រូលើកយកតែ4នេះមកធ្វើអា2នឹងធ្វើខ្លួនឯងណាធ្វើខ្លួនឯងចុះបាទគិតខ្លួនឯងគ្រូលើកតែ4នឹងទេអូខេអញ្ចឹងជម្រាបលាណាលំហាត់ទី1នេះជួបគ្នានៅលំហាត់ទី2ណាបាទកុំភ្លេចតាមដានគ្រប់វីដេអូទៅបងប្អូននឹងចេះ